សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការសិក្សាភាសាអង់គ្លេសដោយរៀនបកប្រែកាសែតខ្លីៗជាមួយខ្ញុំសុជាតិហើយនេះគឺជាអត្ថបទបកប្រែទី22ដែលដកស្រង់ចេញពីកាសែតដឹកភ្នំពេញប៉ុស្តិ៍ហើយខ្ញុំសូមលើកយកបន្តទៀតនៅរឿងរ៉ាវនៃមរណភាពរបស់លោកបណ្ឌិតព្រឹទ្ធាចារ្យវ៉ាន់មូលីវ៉ាន់ដែលប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសកំពុងតែមានការសោកស្ដាយនៃការបាត់បង់ធនធានមនុស្សដ៏មានតម្លៃនេះអូខេហើយខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលតែងតែតាមដាននៅការបកប្រែឬក៏មេរៀនដែលបានផុសឬក៏បញ្យល់ឲ្យខ្ញុំសុជាតិអូខេអញ្ចឹងនេះជាចំណងជើង1 Molly 1 receive a final farewell 1 Molly 1 receive a final farewell អានថា farewell ហើយនេះគឺជាអត្ថបទអញ្ចឹងដោយរាល់ដងអញ្ចឹងមុននឹងចាប់ដើមបកប្រែយើងនាំគ្នាសំគាល់ពាក្យសិនថាតើមានពាក្យណាគឺជាពាក្យដែលគួរស្វែងយល់មុននឹងបកប្រែហើយនឹងយើងបន្តមកយើងនឹងស្វែងយល់ថាតើក្នុងប្រយោគនេះមួយណាមួយប្រយោគណាមួយដែលមានថាប្រយោគនេះមួយនេះមួយមានពាក្យណាជាប្រធានពាក្យណាជាកិច្ចសព្ទនិងពាក្យណាជាកម្មបទអានលឿនបន្តិចណា Molly Wan receive a final farewell Mooners yesterday bid farewell to Cambodia's most prominent modern architect Wan Molly Wan releasing some of his heirs into the waters to east of Angkor Wat before dawn and laying some to rest in the stupa of his own design in Wat Angkor Say. It was a fitting send-off for the man who achieved renowned Angkorian artistry with the modernist design ever in sin with the natural flow of air and water. And ចប់ហើយយើងចាប់ដើមរៀនបកប្រែពាក្យ farewell បកប្រែ farewell ខ្លីនេះ farewell បកប្រែថាការលាគ្នា farewell អស់នេះធ្លាប់ឮ farewell party ទេ farewell party ពេលដែលមិត្តភក្តិយើងឬក៏ក្រុមការងារយើងឈប់ពីការងារគេជប់លៀងលាគ្នាអូខេអញ្ចឹងគេហៅ farewell party អញ្ចឹងប៉ុន្តែ farewell ខ្លីនេះបកប្រែថាលាគ្នាណាមិនមែនជា party ទេmooner កន្លែងនេះ mooner moon បកប្រែថាកាន់ទុកកាន់ទុកណាដល់ពេល mooner គឺអ្នកកាន់ទុកឬក៏អ្នកដែលកាន់ទុកក្រៀមក្រំដូចជាអ្នកដែលកាន់ទុកក្រៀមក្រំចំពោះការបាត់បង់លោកបណ្ឌិតមូលីវ៉ាន់ហ្នឹងគឺគាត់ទាំងនេះហ្នឹងកាន់ទុកអញ្ចឹងគាត់កាន់ទុកក្រៀមក្រំអញ្ចឹងគេហៅថា mooner bid farewellbid farewell នឹងបកប្រែថា to say goodbye មានថាទៅលាគាត់ជាចុងក្រោយអូខេ bid farewell ពាក្យជាប់ជាមួយគ្នានឹងបកប្រែថា to say goodbye ទៅនិយាយលាឬក៏ទៅលាគ្នា prominent នឹង adjective prominent ជា adjective បកប្រែថាចំណានឬក៏ល្បីល្បាញឬក៏លេចធ្លោឬក៏ពិសេសអស្ចារ្យអញ្ចឹងទៅគេហៅថា prominentពាក្យ release បកប្រែថាដោះលែងឬក៏បញ្ចេញប៉ុន្តែនៅក្នុងអត្ថន័យនេះបកប្រែថាបាចអញ្ចឹងណាបាចពួកបាចអតិធិធទៅក្នុងទឹកទន្លេអីចឹងទៅឬក៏ទឹកគូនៅចិត្តកោវត្តអីចឹងទៅគេ release ash បកប្រែថាផេះគេទូទៅមានអត្ថន័យធម្មតាបកប្រែថាផេះប៉ុន្តែក្នុងអត្ថន័យនេះបកប្រែថាផេះនៃពេះអតិធិធពេលដែលយើងដុតសពហើយគេហៅថាយើងខ្មែរយើងពាក្យតាមផ្លូវការថាឬក៏ផ្លូវតាមឲ្យបានល្អគឺថាប្រើពាក្យថាបូជាហ្នឹងគឺដល់បូជាហើយយើងមានរើសបាននៅអតិធិធមួយចំនួនអញ្ចឹងអាសំណក់សំណល់ដែលសល់នៅក្នុងធាតហ្នឹងគេរើសយកទៅដាក់ក្នុងកោដអញ្ចឹងតែអាសំណល់ដែលសល់ជាមួយនឹងខ្ជុងឬអីគេហៅថាផេះអតិធិធណាអញ្ចឹងអានឹងភាគច្រើនគេយកទៅបាចក្នុងទឹកទន្លេទឹកសមុទ្រឬក៏យកទៅដាក់ក្នុងកន្លែងណាដើម្បីឲ្យមានតាមជំប្របីតាមជំនឿអីផ្សេងៗដែលគេធ្លាប់នៃខ្លងមកណា Dawn បកប្រែជានាមបកប្រែថាពេលថ្ងៃទៅនឹងរះពេលថ្ងៃទៅនឹងរះគេហៅ Dawn ណាចូលមុនពេលថ្ងៃរះគេថា Before Dawn ដូចក្នុងនេះគេហៅ Before Dawn មុនពេលថ្ងៃរះលេនឹងបបមានឯច្រើនប៉ុន្តែនៅក្នុងអត្ថន័យនេះបបប្រែថាដាក់ឬក៏រៀបទុក
លេបើសិនជានិយាយពីមន់វិញថាពងបើសិនជានិយាយអេវ៉ាន់វិញថាផ្អែកឬក៏ផ្ដួលឲ្យតាមស្រួលវាដើម្បីឲ្យកុំឲ្យវាខូចបែកបាក់អញ្ចឹងណាហៅលេស្ទូផាស្ទូផាបបប្រែថាចាត់ដី send off send off បបប្រែថាការជូនដំណើរជានាមកន្លែងនេះមានជានាមណាការជូនដំណើរ artistry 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 បបប្រែថាទេពកោសលខាងសិល្បៈទេពកោសលឬក៏ជំនាញខាងសិល្បៈ modernist modernist ជានាមណាបបប្រែថាដែលទំនើបហើយអាទំនើបលក្ខណៈបង្ហាញអំពីគំនិតទាន់សម័យណាគេហៅ modernist ដែលទំនើបហើយបង្ហាញអំពីគំនិតទាន់សម័យនៅក្នុងអាសាច់រឿងនឹងទៀតណាអូខេអញ្ចឹងយើងបកប្រែហើយឥឡូវយើងចាប់ផ្ដើមមើលប្រយោគទី1 Molivan receive a final farewell អញ្ចឹងមុននឹងចាប់ផ្ដើមបកប្រែយើងមើលថាតើមួយណាជាប្រធានអញ្ចឹងប្រធាននៅក្នុងប្រយោគទី1ហ្នឹងគឺ Molivan គេអាសັບគឺ receive ហើយនឹងកម្មបទគឺ final farewell អញ្ចឹងយើងបកប្រែទាំងអស់គ្នាអញ្ចឹង Molivan យើងបកប្រែតែឈ្មោះគាត់ Molivan receive ទទួលនៅfinal farewell កាលាជាចុងក្រោយណា farewell របស់កាលាគ្នាគឺកាលាជាចុងក្រោយអញ្ចឹងលោកបណ្ឌិតព្រឹទ្ធាចារ្យ Molivan ទទួល receive កាលាជាចុងក្រោយឥឡូវយើងចូលប្រយោគទី2អញ្ចឹងប្រធាននៃប្រយោគទី2គឺ Mooner បើប្រែថាណាអ្នកកាន់ទុកឬក៏អ្នកដែលកាន់ទុកក្រៀមក្រំអញ្ចឹងកិច្ចអាសាប់គឺ beat ហើយខាងក្រោយជាកម្មបត្តិណា Cambodia most prominent modern architect យើងចាប់ផ្ដើមអាននិងបកប្រែជាមួយគ្នា Mooner's yesterday bid farewell to Cambodian most prominent modern architect Wan Molivan Mooner នឹងបកប្រែថាអ្នកកាន់ទុកឬក៏អ្នកកាត់ទុកក្រៀមក្រំឬក៏អ្នកដែលចូលរួមកាន់ទុកកាលពីម្សិលមិញ yesterday បាទគេប៉ះផ្សេង bid farewell បានទៅលាជាចុងក្រោយណា bid farewell to most Cambodia most prominent modern architect លាចុងក្រោយលាជាចុងក្រោយចំពោះណា to ចំពោះស្ថាបត្យករស្ថាបត្យករដ៏ទំនើបដែលលេចធ្លោបំផុតរបស់កម្ពុជាយើងបកប្រែស្ថាបត្យករដ៏ទំនើបដែលលេចធ្លោជាងគេបំផុតនៅកម្ពុជាឬក៏យើងបកប្រែថាមួយទៀតថាល្បីល្បាញក៏បានដែរកន្លែង prominent កន្លែងហ្នឹងណាប៉ុន្តែខ្ញុំបកប្រែលេចធ្លោចុះ Wan Molivan ដែលមានឈ្មោះគឺលោក Wan Molivan ឬក៏លោកបណ្ឌិត Wan Molivan releasing some of his ash into the water អញ្ចឹងមានន័យថា releasing កន្លែងនេះមានន័យថាដោយការបាច់ some of his ash បើប្រែថាផេះអតិធិធមួយចំនួនអូខេ some of his ash ផេះអតិធិធរបស់គាត់មួយចំនួន into the water water មានអេសណាទៅក្នុងទឹកអញ្ចឹងក្នុងទឹកនឹងជាច្រើនកន្លែងណាកាលណាគេ say water មានអេសក្នុងទឹកជាច្រើនកន្លែង to the east of Angkor Wat before dawn ទៅផ្នែកខាងកើតនៃ Angkor Wat នៃប្រាសាទ Angkor Wat before dawn dawn នឹងបកប្រែថាពេលថ្ងៃទៅព្រះណាមុនពេលថ្ងៃរះណា before dawn មុនពេលថ្ងៃរះ and laying some to rest at the stupa អញ្ចឹងទុកអញ្ចឹងដោយហើយទុកឬក៏រៀបចំមួយចំនួនទៅទុកនៅក្នុងដោយដាក់មួយចំនួនទុករៀបចំនៅក្នុងស្ទូផានៅក្នុងចេតិយថាមួយចំនួនទៀតយកទៅដាក់នៅក្នុងចេតិយ of his own design of his own design បើប្រែថាអញ្ចឹងដោយដាក់នៅចេតិយដែលគាត់បានរចនាឬក៏គូប្លង់ដោយខ្លួនគាត់ផ្ទាល់his own design មានថារចនាការដោយការរចនាឬដោយការគូប្លង់ដោយខ្លួនគាត់ផ្ទាល់ in what ព្រះអិនកៅសីនៅក្នុងវត្តព្រះអិនកៅសីអូខេអានឹងប្រយោគមួយហើយយើងចប់ប្រយោគមួយយើងចូលប្រយោគមួយទៀត it was fitting send off it was a fitting send off
fitting send off នឹងបបប្រែថា send off បបប្រែថាការជូនដំណើរ fitting បបប្រែថាដល់សំរុំឬក៏សំស្របវាគឺជាការ it was វាគឺជាការជូនដំណើរដល់សំស្របមួយឬក៏ដល់សំរុំមួយ for the man who achieved renown and Korean artistry with modernist design អញ្ចឹងវាជាការអូខេវាគឺជាការជូនដំណើរដល់នេះការជូនដំណើរដល់សំស្របមួយសម្រាប់បុរសដែលសម្រាប់បុរសដែលសម្រេចនៅទេពកោសលខាងសិល្បៈសម័យអង្គរដ៏ល្បីល្បាញអូខេ with modern design with modern design នឹងបកប្រែថារួមនឹងការច្នៃប្រឌិតឬក៏ការរចនាបែបទំនើបឬក៏ដែលបង្ហាញអំពីគំនិតទាន់សម័យណាមានន័យថាការ design ឬការរចនាដែលទំនើបហើយបង្ហាញអំពីគំនិតទាន់សម័យ ever in sync with the natural flow of air and water ever នឹងបើថាដែលមិនធ្លាប់មានណាក្នុងករណីនេះបើថាដែលមិនធ្លាប់មាន in sync នឹងមកពាក្យ synchronize នឹងមានន័យថាធ្វើឲ្យអ្វីមួយវាដំណើរការក្នុងពេលដំណើរគ្នាហើយក្នុងពេលម្ដងហើយម្ដងទៀតណា synchronize តាមពេលវេលា with the natural flow of air and water ដោយកន្លែងហ្នឹង in synchronize with the natural flow of air and water មានន័យថាក្នុងការធ្វើឲ្យដំណើរការជាមួយគ្នានៅទឹកធម្មជាតិខ្យល់ឲ្យខ្យល់ណាខ្យល់ធម្មជាតិអូខេ the natural flow of air មានន័យថាចលនាខ្យល់ធម្មជាតិនឹងទឹកមានន័យថាគាត់ធ្វើឲ្យចលនាខ្យល់ហើយនឹងទឹកនឹងទឹកធម្មជាតិខ្យល់នឹងទឹកធម្មជាតិនឹងវាដំណើរការជាមួយគ្នាធ្វើឲ្យអង្គនេះធ្លាប់ឮថាអាគីរបស់គាត់ដែលគាត់សាងសង់ឬក៏សាលមហោស្រពអីផ្សេងផ្សេងហ្នឹងអានឹងវាចូលយើងចូលទៅធ្វើទៅនៅក្នុងហ្នឹងគេអត់ដាក់ម៉ាស៊ីនត្រជាក់ទេអញ្ចឹងវាត្រជាក់តែម្ដងដូចជាមានសាលសិល្បៈឬក៏សាលមហោស្រពនៅបាត់ដំបងដែលខ្ញុំបានទៅស្ដាប់ការបញ្យលពីគេគឺថាផ្ទះសាលហ្នឹងគឺមិនចាប់បាច់ដាក់ម៉ាស៊ីនត្រជាក់ទេគឺវាត្រជាក់តែម្ដងនៅពេលដែលគេសម្ដែងមិនចាប់បាច់ដាក់ម៉ាស៊ីនត្រជាក់ទេអូខេអញ្ចឹងអរគុណអ្នកនរគ្នាចំពោះការតាមដានហើយជាងចប់ប៉ុណ្ណេះសម្រាប់ topic នេះហើយខ្ញុំប្រហែលជាបកប្រែមួយពីរទៀតតកតងទៅនឹងរឿងបណ្ឌិតវ៉ាន់មូលីវ៉ាន់ព្រោះអីជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍អូខេអញ្ចឹងអរគុណច្រើនជម្រាបលាហើយសង្ឃឹមថាអ្នកនរគ្នាអាចចូលទៅមើលវីដេអូដែលខ្ញុំផុសចាស់ជាច្រើនដើម្បីជាប្រយោជន៍សម្រាប់ទទួលបាននៅចំណេះដឹងថ្មីៗនិងភាសាអង់គ្លេស